តែបានឆ្អែតប៉ុណ្ណេះទេខ្ញុំយកមកចងស្មៅក្នុងផ្ទះខ្ញុំនេះច្រឡោះច្រឡោះគិនល្បងបានឡើងពោះណាស់4 5ថ្ងៃទៀតស៊ីឆ្អែតធំហ្មងមែននេះស៊ីតែបានឆ្អែតទេស្វិតពោះអស់យកមកឥឡូវឡើងស៊ីប៉ោងពោះហើយណាស់បានស្អែកមួយថ្ងៃទៀតប៉ោងមែនតើណាតែបានឆ្អែតទេទឹកគុំដែរលៀងបុកពោះធំ